ប្រាសាទអង្គរវត្តគឺជាប្រាសាទខ្មែរដ៏មានគេឈ្មោះល្បីល្បាញទូទាំងសកលលោកដែលបុព្វបុរសបានសាងជាគេដំណែលដល់ប្រជាពលរដ្ឋកម្ពុជាមិនតែប៉ុណ្ណោះវត្តមានរបស់ប្រាសាទអង្គរវត្តបានធ្វើឲ្យទាក់ទាញភ្ញៀវអន្តរជាតិអ្នកប្រាជ្ញស្ថាបត្យករវិស្វករនានាឲ្យចង់ចូលមកទស្សនានិងសិក្សាស្វែងយល់ពីរចនាបថស្ថាបត្យកម្មប្រវត្តិនៃការកកើតក៏ដូចជាធាតុបង្គំនៃតួប្រាសាទផងដែរជាក់ស្ដែងកន្លងមកមានប្រិមិត្តមួយចំនួនបានដឹងនិងមួយចំនួនទៀតពុំបានដឹងពីអច្ឆរិយភាពមួយពីប្រាសាទអង្គរវត្តរបស់ខ្មែរដែលធ្វើឲ្យគ្រប់គ្នាលន់មាត់កោតសរសើរដូនតាខ្មែរចំនួនដើមដែលជាអ្នកស្ថាបនិកប្រាង្គប្រាសាទគឺមានគំនិតច្នៃប្រឌិតខ្ពស់និងមានការគិតគ្រប់ជ្រុងជ្រោយគ្មានចន្លោះកន្លែងណាឡើយដោយសូម្បីតែចំណុចតូចមួយនេះក៏ពួកគាត់មិនរំលងដែរជាការពិតណាស់លក្ខណៈពិសេសនិងអស្ចារ្យគួរឲ្យភ្ញាក់ផ្អើលដែលដូនតាបានបន្សល់ទុកនោះគឺតាមរយៈស្រមោលនៃចម្រឹងបង្អួចរបស់ប្រាសាទអង្គរវត្តខ្មែរយើងតែម្ដងដែលយើងគ្រប់គ្នាសឹងតែមិននឹកស្មានសោះថាបុព្វបុរសខ្មែរយើងអាចគិតបានដិតដល់ខ្លាំងបែបនេះឡើយបើពិនិត្យមើលឲ្យមែនទែនយើងនឹងបានឃើញស្រមោលជាប្រាសាទកំពូល3និងកំពូល5របស់តួប្រាសាទតែម្ដងដែលជះចេញពីចម្រឹងបង្អួចនៃប្រាសាទអង្គរវត្តយ៉ាងច្បាស់នឹងភ្នែកភាពមហស្ចារ្យមួយនេះគឺជាគំនិតច្នៃដិតដ៏ខ្ពស់ល្អអស្ចារ្យរបស់ដូនតាខ្មែរដែលបានបន្សល់ទុកឲ្យកូនចៅតាំងពីសម័យបុរាណរហូតមកដល់នាពេលបច្ចុប្បន្ននេះហើយចំពោះចំណុចដែលរឹតតែល្អឯកនិងវិសេសទៅទៀតនោះគឺស្រមោលនៃចម្រឹងបង្អួចដែលយើងឃើញបានបង្ហាញយ៉ាងច្បាស់ពីកំពូលប្រាសាទឆ្លាស់គ្នាមានសន្តានដូចតួប្រាសាទធំយ៉ាងប្រណិតនិងពោពេញទៅដោយក្បូរក្បាច់រចនាដ៏ល្អឥតខ្ចោះនេះពិតជាអច្ឆរិយភាពដែលគួរឲ្យស្ញប់ស្ញែងដែលមនុស្សធម្មតានឹកស្មានមិនដល់ដែលសូម្បីតែចម្រឹងបង្អួចក៏មានបង្កប់នៅអាថ៌កំបាំងនៃលក្ខណៈវិសេសវិសាលមិនអាចកាត់ថ្លៃបាន